ចំពោះករណីនេះគឺគាត់កាប់ព្រៃនេះពិតជាបំពេញច្បាប់ហើយព្រោះថាដីនេះជាដីរបស់រដ្ឋបាទហើយគាត់មកកាប់ដោយមិនមានច្បាប់មិនមានទម្លាប់ហើយបែបអាណាធិបតេយ្យអញ្ចឹងណាបាទនឹងអាជ្ញាធរអត់បានដឹងអត់បានឮហើយក៏បានបងជួយដល់ព័ត៌មានអញ្ចឹងណាបងបាទពួកខ្ញុំបានចុះមកដល់យុគមិញសាហើយយកជើងពេកក៏យើងដកថយមករយៈមួយគ្រាសិនហើយមកដល់ម៉ោងនេះយើងចុះមកដល់ទីតាំងជាក់ស្ដែងបាទឃើញថាកាប់ថ្មីមែនរយៈពេលកាប់ដោយកបិតបងឃើញហើយកបិតនៅដៃខ្ញុំបាទហើយកាប់ដោយកបិតទំហំដីនេះប្រហែលជា2ហិកតាបាទប្រហែលជា2ហិកតាបច្ចុប្បន្ននេះបាទអញ្ចឹងយើងនឹងស្រាវជ្រាវរកជនមើលជនសង្ស័យដែលកាប់បំផ្លាញព្រៃនេះណាបងបាទហើយយើងបន្តទៅទីនឹងវិការជួយដឹកនាំអំពីការកាប់បំផ្លាញជាការងារព្រៃឈើធម្មជាតិនេះបាទទេអរគុណអ្វីដែលបងជួយគឺដល់ព័ត៌មានឲ្យដឹកនាំខ្ញុំក៏ដូចជាមកដល់ខ្ញុំផ្ទាល់អញ្ចឹងណាបងបាទហ្នឹងយើងបន្តពីការនេះបន្តទៀតនៅពេលខាងមុខដោយសារយើងចង់ស្រាវជ្រាវព័ត៌មានបន្ថែមបងណាបាទខ្ញុំឈ្មោះសុជាតិបងអូនច័ន្ទសុជាតិបាទអរគុណច្រើនបងអូនច័ន្ទសុជាតិបាទហើយបងកណែបងហ៊ុនសំអឿនមកណាស្មាតទោសហៅតកូលទៀតណាឥឡូវបើគៀបជាក់ស្ដែងបងមកដល់ទីតាំងបងបានឃើញពិតប្រកបដល់អត់ទេបងបាទពិតប្រកបដែរដូចលោកម៉ៅឲ្យបានប្រាប់មែនទីតាំងមានការកាប់រៀនឥឡូវយើងក្រុមការងារយើងចុះមកដល់ពិតជាឃើញមានការកាប់រៀនអញ្ចឹងមែនបាទហើយខ្ញុំសូមថ្លែងមកគុណបងពុកបងដែលបានរាយការណ៍ជូនក្រុមការងារពួកខ្ញុំបាទអរគុណច្រើនពីបាទថ្ងៃទី21ម្សិលមិញបាទនេះគាត់កាត់នៅនេះឯងបាទពេលបក់គ្រូក្រាំងនៅនេះឯងហើយពួកខ្ញុំរាយការណ៍ទៅលោកអាបាខេតបាទហ្នឹងហើយពួកខ្ញុំអត់មានដើមឈើដួលហើយបានរាយការណ៍ទេបាទគាត់កាប់បដៅយើងពួកខ្ញុំទប់ស្កាត់ទៅហើយបាទអត់មានឈើងាប់លឹកហើយបានរាយការណ៍ទេបាទនេះព្រៃឈើបាទគាត់ទួសបំព្រិចយកគ្នាហ្មងបាទហើយតកែទៅឈ្មោះលោកមឹសបាទមឹសហ្នឹងមឹសស្អីដែរបាទមឹសផ្លាញ់ជាតិបាទនេះហើយអាគាត់មានលុយបាទគាត់គៀងកោពោរត់ដល់កាប់ព្រៃបាទកាប់ព្រៃខែភាសាបាទហ្នឹងហើយឮថាជួលពលរដ្ឋហ្នឹងឲ្យកាប់20ហាត់បាទ20ហាត់តានេះយើងឃើញស្រាប់ហើយនេះកាប់ម្សិលមិញឯងបាទខ្ញុំរាយការណ៍ទៅលោកអាបាខេតសឹងត្រែងឲ្យលោកជួយទប់ស្កាត់បាទពីថ្ងៃទី21ហើយថ្ងៃនេះថ្ងៃទី22បាទលោកស្មាតោនិយាយចំឈ្មោះតិចចុះបាទលោកហ៊ុនសំអឿនបានចុះមកដល់ទីតាំងហ្នឹងហើយបាទតែពងកាប់រុករៀនទន្ទ្រាននេះបាទហើយសូមឲ្យមន្ត្រីបាទមន្ត្រីមេព្រៃនិងលោកអាបាខេតបាទជួយទប់ស្កាត់នេះព្រៃឈើគាត់កាប់ម្សិលមិញបាទអត់មាននោះទេណាបងប្អូនណាបាទឥឡូវលោកអាបាខេតបានជួយទប់ស្កាត់ហើយបាទសហការមួយខ្ញុំមានលោកហ៊ុនសំអឿនបាទលោកហ៊ុនសំអឿននិងមន្ត្រីស្រុកបរិយអូស្វាយខ្ញុំមកស្គាល់ឈ្មោះគាត់ទេបាទទំជួបគ្នាមិញបាទនេះឃើញកាប់បាទនេះអាធំនេះគេអត់ទាន់កាប់ទេគេទុកលេងត្រង់ទៅនើអានេះកាប់អាទូចនេះយើងឃើញស្រាប់ហើយបាទហ្នឹងហើយពួកខ្ញុំអត់មានបំពងព័ត៌មានអីទេបាទនេះព្រោះហើយម្សិលមិញហ្នឹងបាទដោយសារខ្ញុំឃើញពួកគាត់ហ្នឹងខ្ញុំអត់ជួបគាត់ទេតែខ្ញុំជួបមេការគាត់បាទគាត់ភូតផោពួកខ្ញុំបាទថាថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់ម្នាក់បាទឲ្យគាត់កាប់បាទប៉ុន្តែពិតយើងអត់ទាន់ដឹងទេអញ្ចឹងណាជាមួយយើងសួរមន្ត្រីម្នាក់សូមយើងអត់ទាន់ចេញឈ្មោះទេបាទហើយគាត់អះអាងថាមន្ត្រីធំហ្នឹងឲ្យគាត់កាប់ប៉ុន្តែក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំអត់ទាន់ជឿទេបាទទៅឯកឧត្តមហ្នឹងគាត់ឆ្លើយថាគាត់ឲ្យកាប់មែនបាទខ្ញុំជឿបាទឥឡូវថ្ងៃនេះមេព្រៃគាត់ចុះមកហើយមានបងហ៊ុនសំអឿនបាទចុះមកដល់ទីតាំងផ្ទាល់បាទនេះបាទនេះជួម្សិលមិញបាទដោយសារពួកខ្ញុំមិនមានទូពេកបាទខ្ញុំអត់ហ៊ានបង្អើលគាត់ទេបាទកម្លាំងគាត់មានធំខ្ញុំរងចាំសមត្ថកិច្ចមកជួយអន្តរាគមន៍បាទតែក្រោយមកមកតាមមើលហ្នឹងបាទគាត់ចម្លៀសសុំមើលចឹងបាទគាត់ចម្លៀសកូនចៅគាត់ចាញ់ឲ្យនេះកាប់បាទនេះថ្ងៃនេះខ្ញុំជួបប៉ុណ្ណឹងបើមិនខ្ញុំអត់ជួបនឹងអស់បណ្ណាទេបាទនេះខាងមន្ត្រីខាងបងមេព្រៃបាទគាត់មកដល់ទីតាំងហ្នឹងហើយបាទខ្ញុំរាយការណ៍ទៅគាត់ជួយអន្តរាគមន៍ខ្ញុំបាទដូចចិត្តចឹងបាទនេះនិយាយអត់មានត្រោពងលើកជើងទេណានិយាយការជាក់ស្ដែងបាទកាប់តិចឲ្យព្រៃបាទអានេះហៅព្រៃអីបងព្រៃអីមិញព្រៃតាធក់បាទព្រៃតាធក់បងប្អូនឥស្លាមនោះអានគាត់មានលុយគាត់បំផ្លាញព្រៃបាទតើចាំមើលវាសនាលោកមឹសហ្នឹងបាទគាត់កាប់ព្រៃនេះជួគាត់ចៅបាទបងមន្ត្រីគាត់មានចំណាត់ការយ៉ាងណាយើងតាមដានរបស់គ្នាបាទចំពោះករណីនេះគឺគាត់កាប់ព្រៃនេះពិតជាបំពេញច្បាប់ហើយព្រោះថាដីនេះជាដីរបស់រដ្ឋបាទហើយគាត់មកកាប់ដោយមិនមានច្បាប់មិនមានទម្លាប់ហើយបែបអាណាធិបតេយ្យអញ្ចឹងណាបាទអាជ្ញាធរអត់បានដឹងអត់បានឮហើយក៏បានបងជួយដល់ព័ត៌មានអញ្ចឹងណាបងបាទពួកខ្ញុំបានចុះមកដល់យុគមិញសាហើយយកជើងពេកក៏
យើងដកថយមកគ្នាសិនហើយមកដល់ម៉ោងនេះយើងចុះមកដល់ទីតាំងជាក់ស្ដែងឃើញថាកាប់មិនមែនរយៈពេលកាប់ដោយកំបិតដូចបងឃើញហើយកំបិតនៅដៃខ្ញុំបាទហើយកាប់ដោយកំបិតទំហំដីនេះប្រហែលជា2ហិកតាបាទប្រហែលជា2ហិកតាបច្ចុប្បន្ននេះអញ្ចឹងយើងនឹងស្រាវជ្រាវរកជនមើលជនសង្ស័យដែលកាប់បំផ្លាញព្រៃនេះណាបងបាទយើងបន្តទៅទីនឹងទីការជួយដឹកនាំអំពីការកាប់បំផ្លាញជាការងារព្រៃឈើធម្មជាតិនេះបាទទេអរគុណអ្វីដែលបងជួយគឺដល់ព័ត៌មានឲ្យដឹកនាំខ្ញុំក៏ដូចជាមកដល់ខ្ញុំផ្ទាល់អញ្ចឹងណាបងបាទហ្នឹងយើងបន្តពីការនេះបន្តទៀតនៅពេលខាងមុខដោយតែយើងចង់ស្រាវជ្រាវព័ត៌មានបន្ថែមបងណាបាទខ្ញុំឈ្មោះសុជាតិបងអូនច័ន្ទសុជាតិអូនច័ន្ទសុជាតិបាទអរគុណច្រើនបងអូនច័ន្ទសុជាតិបាទហើយបងកណែបងហ៊ុនសំអឿនមកណាស្មាតទោសហៅតកូលទៀតណាឥឡូវបើគៀបជាក់ស្ដែងបងមកដល់ទីតាំងបងបានឃើញពិតប្រកបដល់អត់ទេបងបាទពិតប្រកបដែរដូចលោកម៉ៅឲ្យបានប្រាប់មែនថាទីតាំងមានការកាប់ព្រៃឥឡូវយើងក្រុមការងារយើងចុះមកដល់ពិតជាឃើញមានការកាប់ព្រៃអញ្ចឹងមែនបាទហើយខ្ញុំសូមថ្លែងមកគុណបងចំពោះបងដែលបានរាយការណ៍ជូនក្រុមការងារគ្រប់គ្នាបាទអរគុណច្រើនបង